អង្គការមូលនិធិបង្ការរបួសអាស៊ីប្រចាំកម្ពុជាដែលហៅកាត់ថា AIP នឹងដៃគូបានប្រកាសផ្ដើមអនុវត្តការសិក្សាស្រាវជ្រាវស្តីពីផលិតភាពនិងជ្រើសក្នុងការព្លះបដូររដ្ឋជនដឹកកម្មកកនយោជិតមកជារដ្ឋជនដែលមានស្វត្ថិភាពជាងបច្ចុប្បន្នដែលជាប្រភេទរដ្ឋជនដឹកតំណែងឬហៅថារដ្ឋជនកូរ៉េលោកកឹមបញ្ញានាយកប្រតិបត្តិអង្គការ AIP បានលើកឡើងថាអង្គការបណ្ដាប្រទេសលោកគំពងសហគមន៍សិកាជាមួយវិជ្ជាណ្ឌុលសិក្សាគຸນនយោបាយក្នុងការអនុវត្តការសិក្សាស្រ័យជ្រៀមួយស្ដីពីលទ្ធភាពនិងជ្រើសក្នុងការផ្លាស់ប្ដូររដ្ឋជនដឹកកម្មកណ្ណនយោជិតមកជារដ្ឋជនដែលមានស្វត្ថិភាពមានកៅអីអង្គុយត្រឹមត្រូវនិងមានចំនួនតុតតាមការកំណត់ដោយជារដ្ឋជនប្រភេទទេសចរលានក្រុងជាដាមក្លែងក្នុងឱកាសចាប់ផ្ដើមអនុវត្តគម្រោងតាមរយៈប្រព័ន្ធវីដេអូ Zoom នេះពេលថ្ងៃនេះលោកគឹមបញ្ញាបានបញ្ជាក់ថា ការសិក្សានេះនឹងផ្តោតសំខាន់លើក្រុមគោលដៅចំនួន3ក្រុមដែលស្ថិតនៅក្នុងរាជធានីភ្នំពេញតកៅខេត្តកណ្ដាលកំពង់ស្ពឺខេត្តកំពង់ឆ្នាំងខេត្តកំពង់ចាមរួមមានអ្នកបកបោរជនដឹកកម្មកោនិយោជិតព្រមទាំងដំណាងពាក់ព័ន្ធនៃស្ថាប័នរដ្ឋាភិបាលសង្គមស៊ីវិលសហជីពសមាគមអ្នកបកបោភិគីរងចាក់វិស័យឯកជនសមាគមរងចាក់កាត់ដេរសម្ពៃអំពាក់និងផលិតស្វ័យជើងនិងដៃគូអភិវឌ្ឍ ក្រុមគលដៅក៏នឹងត្រូវសម្ភ ih និងប្រមូលតិនន័យពពួនចាំបាច់ឲ្យបានទលុំទលីដើម្បីកំណត់នឹងវិបត្តិនឡៃជ្រេះនិងជនិកាដែលមានសក្តានុពលដើម្បីគមត្រលដល់ការផ្លាស់ប្ដូរទៅជាយុវជនដែលមានស្វត្ថិភាពជាងមុនសម្រាប់ផ្ដាល់សេវាដឹកជញ្ជូនកម្មការនយោជិតបច្ចុប្បន្ននៅកម្ពុជាមានកម្មការនយោជិតជាង70,000នាក់កំពុងធ្វើការនៅតាមរោងចក្រ កត្តាដែលសំលៀកបំពាក់ក្នុងស្វ័យជើងក្នុងនោះភាគីច្រើនលើលោកជាស្រ្តីដែលចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងសេដ្ឋកិច្ចកសិកម្មក៏ដូចជាសេដ្ឋកិច្ចកម្ពុជាយោងតាមរបាយការណ៍របស់បេឡាជាតិសន្តិសុខសង្គមកាលពីឆ្នាំ2019បានបញ្ជាក់ថាកម្ពុជាមានរົດយន្តចំនួន4537គ្រឿងកម្ពុងផ្តល់សេវាដឹកកម្មករនិយោជិតទៅបំពេញការងារនៅក្នុងនោះមានរົດយន្តដឹកទំនាញរົດយន្តកូរ៉េមានចំនួន2827គ្រឿងស្មើនឹង62% លោកច័ន្ទសុផាលនាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយ ដែលនឹងធ្វើការពិភាក្សាវិភាកម្ពុជាចំណាយបានស្ម័នសម្រាប់ការផ្លាប់បដូរដ៏មានសារៈសំខាន់នេះបានដឹងថាលទ្ធផលនៃការសិក្សាស្រាវជ្រាវនឹងត្រូវយកទៅធ្វើការពិគ្រោះយោបល់និងសបផ្សាយជាបន្តបន្ទាប់ជាមួយអ្នកពាក់ព័ន្ធក្នុងកិច្ចប្រជុំនិងសិក្ខាសាលាផ្នែកជាតិប្រចាំឆ្នាំសម្ដៅជំរុញឲ្យមានការទទួលយកលើលទ្ធផលនិងអនុសាសន៍ព្រមទាំងការຈັດវិធានការឲ្យបានឆាប់រហ័សឆ្លើយតបទៅនឹងបញ្ហាប្រឈមរបស់គណៈកម្មកានយោបាយជាតិកម្ពុជា យោងតាមរបាយការណ៍ស្តីពីលទ្ធផលការងារសម្រាប់ឆ្នាំ2019និងទីដៅអនុវត្តបន្ទាប់ឆ្នាំ2020របស់បេឡាជាតិសន្តិសុខសង្គមបានបញ្ជាក់ថា36%នៃគ្រោះថ្នាក់ការងាររបស់គណៈកម្មការដែលបានរាយការណ៍គឺជាគ្រោះថ្នាក់ចរាចរណ៍គណៈកម្មការនីតិជាតិដែលធ្វើដំណើរតាមរົດយន្តដឹកគណៈកម្មការរួមនៅតែបានតទៅទទួលរងគ្រោះនៅពេលធ្វើដំណើរមកបំពេញការងារ បាក់កិត្តជាមតិយុំក្នុងមួយខែមួយខែមានករណីគ្រុតធ្នាក់លើរដ្ឋជនដឹកកម្មកករួមបែបនេះយ៉ាងតិចណាស់ក៏មួយករណីដែរនឹងបណ្ដាលឲ្យកម្មកននយោជិតរងរបូតធ្ងន់ស្រាលជាច្រើនសិបនាក់នៅក្នុងករណីនីមួយៗនិងករណីខ្លះរហូតដល់ស្លាប់បាត់បង់ជីវិត